សូមជូនរឿងកេងកងសង្គ្រោះមនុស្សព្រឹកមួយ មនុស្សរស់នៅក្នុងទីក្រុងធម្មតា ដោយមិនដឹងថាពន្លឺភ្លើងជិតមកដល់ដីចាប់ផ្ដើមញ័រដូចជាមានអ្វីមួយកំពុងកើតឡើងក្នុងទីក្រុង នៅលើអាកាសមនុស្សជាច្រើនមើលឃើញស្រមោលមួយយ៉ាងធំសត្វ T-Rex យ៉ាងធំលិចចេញមកគំតិចអាគារធំៗយ៉ាងច្រើន មនុស្សបានរត់គេចជាមួយនឹងការភ័យខ្លាចយ៉ាងខ្លាំង ក្រុម Dinosaur Raptor ចេញពីរុនហើយវាយបំផ្លាញគ្រឿងចក្រ កងទ័ពត្រូវបានបញ្ជាឲ្យចេញទៅការពារប្រជាជនសត្វ Pterodactyl ហោះពេញលើទីក្រុង ធ្វើឲ្យមានភាពវឹកវរជាខ្លាំង ទីក្រុងคล้ายជាតំបន់សង្គ្រាមពោរពេញដោយភ្លើងនិងផ្សែងខ្មៅមិនឆ្ងាយពីទីក្រុងសត្វគីងកុងបានស្ដាប់ឮសំឡេងបំផ្លាញនេះ ក្រុងដែលកំពុងត្រូវការជួយជាបន្ទាន់គេឡើងលើភ្នំយ៉ាងរហ័សដើម្បីមើលឃើញការបំផ្លាញទៅលើទីក្រុង Dinosaur បន្តវាយលុកនិងបំផ្លាញអ្វីៗគ្រប់យ៉ាងដែលនៅតាមផ្លូវ កងទ័ពព្យាយាមរារាំងប៉ុន្តែមិនអាចទប់នឹង Dinosaur បានកងទ័ពព្យាយាមរារាំងប៉ុន្តែមិនអាចទប់នឹង Dinosaur បាន គីងកុងលោតចូលទៅកណ្ដាលទីក្រុង ដោយបង្ករលូកខ្យល់ដ៏ធំមួយគីងកុងគក់ទ្រុយហាលុស្រែកយ៉ាងខ្លាំងដើម្បីប្រកាសការប្រយុទ្ធជាមួយ Dinosaur ទីរេសបែរក្បាលមករកគីងកុងហើយបញ្ចេញសំឡេងយ៉ាងខ្លាំងកាយវិការពួកទាំងពីរបញ្ជាក់ថា សង្គ្រាមដ៏ធំនឹងចាប់ផ្ដើមនៅបន្តិចទៀត ឆាកប្រយុទ្ធបានចាប់ផ្ដើមធ្វើឲ្យទីក្រុងទាំងមូលញ័រក្រក្រើយ គីងកុងចាប់ T-Rex ហើយរុញថយក្រោយដោយកម្លាំងដ៏ខ្លាំង ក្រុម Velociraptor លោតចូលវាយគីងកងពីគ្រប់ទិសទី គីងកុងចាប់បោះក្រុម Raptors ទៅបុកផ្លូវយ៉ាងខ្លាំង Pterodactyl ធំធំហោះចុះទៅលើមេឃដើម្បីកំទេចគីងកង គៀងកុងវាយមួយដៃដេញ Pterodactyl មួយចេញយ៉ាងខ្លាំងកងតបចូលរួមជួយគៀងកុងវាយ Raptor ដែលកំពុងវាយកតគៀងកុងការពារកងទ័ពដោយដាក់ដៃរបស់គាត់បាំងទូលូនថ្ម T-Rex មិនទាន់ចាញ់ទេ វារត់ទៅវាយគីងកុងដោយកម្លាំងសាហាវ គៀងកុងដកបង្គោលភ្លើងធំនៅលើផ្លូវដើម្បីប្រើវាជាអាវុធ គីងកុងវាយដោយបង្គោលភ្លើងបុកចំ T-Rex យ៉ាងខ្លាំង T-Rex ខំបង្គោលភ្លើងយ៉ាងខ្លាំងរហូតដល់វាចាប់ផ្ដើមខូចគីងកុងវាយក្បាល T-Rex មួយដៃយ៉ាងខ្លាំង Raptor មកគ្រប់ទិសឡោមព័ទ្ធជុំវិញគីងកុងគីងកុងវាយដីយ៉ាងខ្លាំងធ្វើឲ្យ Raptors ខ្ទាតចេញចាប់រថយន្តឡើងលើមេឃហើយបោះចុះមកលើមនុស្ស គីងកុងចាប់រថយន្តដែលធ្លាក់ចុះមិនអោយធ្លាក់លើប្រជាពលរដ្ឋឡើយ ប្រជាពលរដ្ឋរត់ទៅជិតគីងកុងដើម្បីសុវត្ថិភាពព្រោះគាត់អាចជួយការពារបាន T-Rex ឈ្មោះវាយគីងកុងពីខាងក្រោយ និងចង់ខំគីងកុង គីងកងគេចហើយចាប់កន្ទុយ T-Rex រកបុកវាទៅអាគារមួយអាគារធំមួយដួលរលំលើ T-Rex បង្កើតផ្សែងខ្មួលខ្មៅឡើងលើមេឃ Raptors មួយចំនួននៅរស់ហើយពួកវាចេញពីសំណល់អគារដែលដួលរលំ ដោយកម្លាំងមិនឲ្យពួកវារួចខ្លួនឡើយ T-Rex នៅមិនទាន់ស្លាប់វាចេញពីសំណល់អាគារយ៉ាងខឹងសម្បារសង្គ្រាមរវាងគីងកុងនិង T-Rex ប៉ះទង្គិចគ្នាយ៉ាងសាហាវ គីងកុងឈ្នះកម្លាំងហើយលើកក្បាល T-Rex ឡើងពីព្រោះគាត់តែងតែការពារមនុស្សជាមួយកម្លាំងដ៏អស្ចារ្យគីងកុងបោះ T-Rex ចុះដីយ៉ាងខ្លាំង T-Rex ស្ថិតក្នុងស្ថានភាពស្ទើរតែស្លាប់បិទបង់អំណាចវាយប្រហារទាំងស្រុងប្រជាពលរដ្ឋនិងកងទ័ពមកជិតគីងកុងដែលចិត្តរីករាយគីងកុងគោះទ្រូងបង្ចិនសំឡេងបង្ហាញពីជ័យជំនះ បន្ទាប់ពីជួយសង្គ្រោះមនុស្សរួច King Kong ដើរចូលទៅភ្នំយ៉ាងស្ងៀមស្ងាត់ សូមអរគុណចំពោះការទស្សនា។